អ្នកពន្យល់អត្ថាធិប្បាយថៃនិយាយថារឿងសៅភ័នពេលប្រកួតចាញ់ព្រៀបគូប្រកួតតែងយកតំណការពារមកអាំងភ្លៀមភ្លៀមក្រោយមានការរិះគន់បែបនេះអ្នកគ្រប់គ្រងប្រដាល់ខ្មែរឆ្លើយតបទៅអ្នកអត្ថាធិប្បាយថៃដោយខ្លះគ្រប់គ្រងចំពោះការលើកឡើងរីឯខ្លះទៀតមិនគ្រប់គ្រងនោះទេអ្នកប្រាស្រ័យហ្វេសប៊ុកម្នាក់បានឲ្យដឹងថានំគ្នាចំអកកីឡាករខ្មែរទៅគេថាបាយបង្អាប់ខ្មែរហើយនៅនំគ្នាសើចទៅកើតអសូរបងប្អូនមួយចំនួនណាតែស្គាល់តាមគេលោកថាពេលខ្លះត្រូវតម្ប ហាមឃាត់តែបន្តិចចុកចង់ងាប់ហើយតํារួមតែ lang ជង្គង់ទៀតថៃនិយាយទៅតែសួរថាពួកវាមកលេងវីងជង្គង់ក្រោមៗរោគតែដំបន់ហាមឃាត់អញ្ចឹងមិនបានថាឲ្យខ្មែរនោះពួកអាប្រៃมันយកច្បាប់ប្រដាល់មកនិយាយទេតាំងថាគេល្បិចអ្នកលេង Facebook នោះដដែលបានថែមថាអញ្ចឹងអាញាគណ្ដាលមើលมันច្បាស់ដែរហើយបានឲ្យឈ្នះដោយខាងគេខុសលក្ខខណ្ឌនោះអញ្ចឹងបានន័យថាថៃគេល្អណាស់គេប្រកួតត្រូវច្បាប់មានក្រមសីលធម៌ល្អណាស់ អញ្ចឹងខ្ញុំសូមសរសើរថៃចោះដែលចង្គង់បានល្អតែគេឲ្យចាញ់មិនសមសោះរីឯអ្នកលេង Facebook ម្នាក់ទៀតបានឲ្យដឹងថាเพจហ្នឹងនិយីមើងងាយកីឡាករខ្មែរណាមិនដែលនិយីល្អពីកីឡាករខ្មែរគំសូវជឿវាពេកឲ្យតែកីឡាករថៃវាយខ្មែរសន្លប់មួយនាក់ពីរនាក់យកទៅនិយីវីដេអូសារឡើងវិញហើយថាប្រកូលលោកគ្រូអេភូថងខ្លាំងព្រោះហាត់មួយថៃមានដើមកំណើតពីមួយថៃ channel thai នេះនិយាយបងអាប់កីឡាករខ្មែរគ្រប់រូបទៅហើយបើមិនជឿឆែកមើលខ្លួនឯងទៅសូម្បីតែធឿនធេរៈបឺតខាំនិងកីឡាករផ្សេងទៀតក៏គេយកទៅបងអាប់ដែរចំណែកអ្នកគាំទ្រម្នាក់ទៀតលើកឡើងផ្ទុយពីអ្នកគាំទ្រខាងលើបានឲ្យដឹងថាមិនចង់ជួយលះអာមនុស្សខូចអញ្ចឹងមែន គ្មានអ្នកណាកាន់ជើងទេមនុស្សខូចគេមានភ្នែកគេចេះមើលហើយថាជីល្បិចខ្ញុំស្អប់ណាស់ពួកអាកាន់ជើងមនុស្សខូចមើលតែខ្លួនឯងទៅមិនរួចធ្វើពុតសន្លប់សូថាកីឡាករត្រូវប៉ុណ្ណឹងសន្លប់មែនអញ្ចឹងចឹងអីបើប៉ះរថថាំងគ្រាន់តែរថថាំង តួតធាក់ក៏សំណាប់ដែរបារំអួយអ៊ីចេះនេះសូមបញ្ជាក់ផងដែរថាការធ្វើអត្ថាធិប្បាយរបស់ថៃលើកឡើងបែបនេះស្របពេលដែលកីឡាករកម្ពុជាដៃភ្លើងជើងរន្ទះរឿងសោភ័ណ្ឌនឹងចេញទៅប្រកួតនៅសង្វៀនប្រទេសថៃនាថ្ងៃទី9ខែធ្នូខាងមុខនេះ